កូនណាញ់ត្រូវគ្នាបងប្អូនយើងបកាគ្រាមានមកតែនតិចសាច់គោងៀតបាយកកវាឡើងញ៉ាញ់ប្រទាវអត់ដូរជក់មកអត់ចង់ដងសូមជម្រាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel ស្លឹកតើយដែលជា Channel ចែករំលែកអំពីគន្លឹះនៃការធ្វើម្ហូបអាហារនៅថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀបធ្វើជ្រក់គល់ខ្ទឹមឬក៏ជ្រក់គប់គ្រីវឲ្យស្រួយឆ្ងាញ់ចំពោះបងប្អូនដែលមិនធ្លាប់បាន Subscribe ដល់ Channel របស់នេះខ្ញុំសូមបងប្អូនកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នេះខ្ញុំចាសូមក្រឡេកមើលគ្រឿងផ្សំជាមួយនឹងនេះខ្ញុំទាំងអស់គ្នាមានដូចជាគល់ខ្ទឹមនេះខ្ញុំប្រើចំនួន1គីឡូក្រាមទឹក2លីត្រចំពោះស្ករនេះខ្ញុំប្រើស្ករអំពៅចំនួន400ក្រាមអំបិល50ក្រាមហើយនិងក្រឡកែវ1ចានេះគឺជាគល់ខ្ទឹមដែលនេះខ្ញុំបានទិញមកពីផ្សារចំនួន1គីឡូយើងមើលទៅគល់ខ្ទឹមដែលយើងទិញមកគឺមិនស្អាតទេមានជាប់ដីខ្លះមានជាប់សម្រាមខ្លះដូច្នេះដើម្បីលាងជម្រះគល់ខ្ទឹមឲ្យស្អាតគឺនេះខ្ញុំដាក់ចានដែកមួយដោយមានដាក់ទឹករួចហើយដាក់អំបិលចំនួនកន្លះចានចង្កឹះកូរឲ្យរលាយអំបិលនិងដាក់គល់ខ្ទឹមត្រាំចោលចំនួនកន្លះម៉ោងទៅ1ម៉ោងសិនការត្រាំគល់ខ្ទឹមនៅក្នុងទឹកអំបិលទី1គឺដើម្បីឲ្យគល់ខ្ទឹមបើសិនជាគេប្រើថ្នាំអីយើងអាចបន្សាបជាតិថ្នាំបានទី2គឺដើម្បីឲ្យងាយស្រួលនៅពេលដែលយើងលាងជម្រះនៅពេលដែលយើងត្រាំបាន1ម៉ោងគឺគល់ខ្ទឹមយើងរាងរីកគល់ហើយយើងយកដៃច្របាច់ច្របល់គឺគល់ខ្ទឹមយើងជ្រះបានល្អគល់ខ្ទឹមដែលបានត្រាំរយៈពេល1ម៉ោងមកគឺនេះខ្ញុំយកទៅលាងជម្រះនឹងទឹកស្អាតចំនួន2ទឹកជាបន្តទៅទៀតសម្រាប់នាងខ្ញុំការលាងគល់ខ្ទឹមនៅក្នុងទឹកទី1នេះគឺនាងខ្ញុំលាងដោយសម្រិតសម្រាំងនិងផ្ចិតផ្ចង់ជាទីបំផុតដោយដាក់គល់ខ្ទឹមនៅក្នុងចានដែករួចបើកទឹកបង្ហូរក្បាលរំបន្នេររហូតបន្ទាប់មកលាងជម្រះគល់ខ្ទឹមម្ដងមួយលាងរហូតទាល់តែអស់គល់ខ្ទឹមការដែលនាងខ្ញុំធ្វើបែបនេះគឺគល់ខ្ទឹមរបស់យើងលាងជម្រះបានល្អចាគល់ខ្ទឹមដែលយើងលាងជម្រះទៅឃើញថាសស្អាតមែនតែននេះគឺជាការលាងជម្រះទឹកទី1នៅពេលដែលលាងជម្រះទឹកទី1ស្អាតហើយគឺនេះខ្ញុំនឹងលាងជម្រះទឹកទី2ម្ដងទៀតទឹកទី2យើងមិនបានលាងព្រឹតព្រៀងទេពីព្រោះការលាងព្រឹតព្រៀងនៅទឹកទី1រួចហើយចំពោះរូបមន្តនៃការធ្វើជ្រក់គល់ខ្ទឹមដែលនេះខ្ញុំយកមកចែកជូនបងប្អូននៅពេលនេះរសជាតិដែលចេញមកគឺមានរសជាតិឆ្ងាញ់មិនចាញ់រសជាតិជ្រក់គប់គ្រីវឬក៏ជ្រក់គល់ខ្ទឹមរបស់ខេត្តកំពតនោះឡើយគល់ខ្ទឹមដែលលាងជម្រះនៅទឹកទី2រួចហើយគឺនេះខ្ញុំដាក់សម្រស់នៅក្នុងកញ្ច្រែងឲ្យស្រស់ទឹកជាមុនសិនបន្ទាប់មកទើបនេះខ្ញុំលើកដាក់ហាលរយៈពេលនៃការហាលគល់ខ្ទឹមគឺនេះខ្ញុំចំណាយពេលរយៈពេលប្រហែលជា3ទៅ4ម៉ោងដើម្បីឲ្យគល់ខ្ទឹមស្រពាប់ការដែលយើងលើកគល់ខ្ទឹមទៅហាលគឺជាវិធីនៃការបង្កាត់ជាតិហាងឬក៏ជាតិហឹររបស់គល់ខ្ទឹមចំពោះបងប្អូនដែលមិនធ្លាប់បាន Subscribe ដល់ Channel របស់នេះខ្ញុំសូមបងប្អូនកុំភ្លេចជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នេះខ្ញុំជាប្រចាំនៅពេលដែលនេះខ្ញុំផុសចូលនៅក្នុងបណ្ដាញ YouTube ចានេះគឺជាគល់ខ្ទឹមដែលនេះខ្ញុំបានហាលថ្ងៃរួចហើយចំនួន4ម៉ោងឃើញថារាងស្រពាប់ល្អបន្ទាប់មកគឺនេះខ្ញុំយកគល់ខ្ទឹមហ្នឹងទៅតម្រៀបនៅក្នុងកែវចាគល់ខ្ទឹមហ្នឹងគឺនេះខ្ញុំប្រើកែវ2បានដាក់អស់មានកែវធំមួយកែវតូចមួយនៅក្នុងការធ្វើជ្រក់នានាជាពិសេសគឺជ្រក់ដែលធ្វើដោយចាក់ទឹកក្តៅចូលហ្នឹងបងប្អូនត្រូវតែប្រើក្រឡកែវជាងក្រឡជ័រនៅពេលនេះគឺនាងខ្ញុំចាប់ផ្ដើមរៀបចំលាយទឹកដើម្បីដាក់យកទៅដាំដោយប្រើអំបិលចំនួន50ក្រាម
ស្ករអំពៅចំនួន400ក្រាមហើយនិងទឹក2លីត្របន្ទាប់មកនាងខ្ញុំយកទៅដាំនៅលើភ្លើងឲ្យពុះជាមុនសិនចំពោះបងប្អូនដែលចូលចិត្តផ្អែមបងប្អូនអាចបន្ថែមស្ករសដោយប្រើចំនួន500ក្រាមឬក៏កន្លះគីឡូសម្រាប់នាងខ្ញុំនៅពេលនេះគឺនាងខ្ញុំប្រើស្ករតែចំនួន400ក្រាមប៉ុណ្ណោះទឹកអំបិលទឹកស្ករដែលបានដាំពុះហើយយើងបិទភ្លើងបន្ទាប់មកលើកទឹកនឹងចាក់ចូលនៅក្នុងក្រឡកែវគល់ខ្ទឹមដែលយើងបានតម្រៀបទុកនឹងនាងខ្ញុំសូមបញ្ជាក់ជូនបងប្អូនថាគឺយើងត្រូវតែចាក់ទឹកក្តៅចូលតែម្ដងការដែលចាក់ទឹកក្តៅចូលទៅក្នុងក្រឡកែវខ្ទឹមភ្លាមៗបែបនេះនោះនឹងធ្វើឲ្យខ្ទឹមជ្រក់របស់យើងមានសភាពស្រួយឆ្ងាញ់ល្អនៅពេលដែលចាក់ទឹកចូលទៅក្នុងក្រឡកែវរួចហើយគឺយើងត្រូវតែទុកទឹកនឹងឲ្យត្រជាក់ជាមុនសិនខ្ញុំប្រើថង់កឹបមាត់ដោយចាក់ទឹកបន្តិចចូលទៅក្នុងថង់រួចកឹបមាត់ថង់ឲ្យជិតរួចយកថង់ទឹកនឹងទៅដាក់នៅក្នុងក្រឡកែវជ្រក់ការធ្វើបែបនេះគឺដើម្បីសង្កត់ខ្ទឹមជ្រក់របស់យើងកុំឲ្យវាអណ្ដែតឡើងលើនេះគឺជាវិធីម្យ៉ាងនៃការសង្កត់ជ្រក់ឲ្យលិចទឹកដើម្បីឲ្យជ្រក់ចូលជាតិបានល្អចាដោយបងប្អូនឃើញហើយនៅពេលដែលនាងខ្ញុំដាក់ថង់ទឹកពីលើទៅឃើញថាខ្ទឹមរបស់យើងចុះទៅក្រោមអស់ទាំងកែវតូចទាំងកែវធំគឺនាងខ្ញុំធ្វើដូចគ្នាសិនជាបងប្អូនមិនចង់ប្រើថង់ទឹកដើម្បីសង្កត់ជ្រក់ទេយើងអាចប្រើឈើដើម្បីយកមកខ្ទាស់ដាក់មាត់កែវក៏បានដែរជ្រក់របស់នាងខ្ញុំនៅពេលនេះគឺនាងខ្ញុំទុករយៈពេល3យប់ទៅជ្រក់ជូរបើសិនជាយើងធ្វើនៅរដូវប្រាំងឬក៏រដូវក្តៅជ្រក់យើងទុកតែ1យប់ឬក៏2យប់ហ្នឹងគឺជ្រក់ជូរល្អហើយប៉ុន្តែជ្រក់ដែលនាងខ្ញុំធ្វើនៅពេលនេះគឺចំពេលដែលរៀងត្រជាក់ដូច្នេះចំណាយពេលរៀងយូរបន្តិចទៅជ្រក់ជូរនៅពេលដែលជ្រក់ជូរគឺទឹកជ្រក់ហ្នឹងឡើងពណ៌រៀងល្អក់ជាងទឹកដែលយើងទៅតែដាំចាក់ភ្លាមនាងខ្ញុំលើកថង់ទឹកដែលបានសង្កត់ជ្រក់នឹងចេញហើយបងប្អូនមើលជ្រក់របស់នាងខ្ញុំចាគឺមានសភាពបែបនេះជ្រក់ដាំពេលដែលជូរហើយយើងអាចលើកដាក់ចូលនៅក្នុងទូទឹកកកយើងអាចរក្សាទុកនៅក្នុងទូទឹកកកបានយូររាប់ខែមិនងាយខូចនោះទេយើងអាចសម្គាល់ថាជ្រក់របស់យើងជូរនៅពេលដែលទឹកជ្រក់របស់យើងប្រែពណ៌ទៅរាងល្អក់ចំពោះជ្រក់ដែលគេធ្វើលក់មើលទៅទឹកជ្រក់របស់គេថ្លាល្អដោយសារគេបាជ្រក់ចេញពីទឹកដែលត្រាំឲ្យជូរបន្ទាប់មកគេបដូរទឹកជ្រក់ថ្មីដោយដាំទឹកស្ករសាជាថ្មីដាក់ត្រាំនៅក្នុងជ្រក់ដែលជូរនឹងចាឥឡូវបងប្អូនទៅភ្លក់ជ្រក់ជាមួយនឹងនាងខ្ញុំទាំងអស់គ្នានាងខ្ញុំសូមធានាថាពិតជាឆ្ងាញ់មែនតើញ៉ាំហើយគឺជក់មាត់មិនចង់ឈប់នោះទេចង់ញ៉ាំរហូតទាល់តែអស់ជ្រក់នឹងតែម្ដងកូនញ៉ាំញ៉ាំត្រូវខ្នួចគ្នាបងប្អូនយើងបកាក្រៀមមានម្ទេសតិចសាច់គោងៀតបាយកកវាឡើងញ៉ាំប្រទាវអត់ដូរទេខ្ញុំ3គីឡូមិញម្នាក់អ្នកនៅក្នុងផ្ទះខ្ញុំញ៉ាំគ្រប់គ្នាជក់មកអត់ចង់ដងសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូអំពីរបៀបធ្វើជ្រក់គល់ខ្ទឹមឬក៏ជ្រក់គុកគ្រាវជាមួយនាងខ្ញុំនៅពេលនេះនាងខ្ញុំសូមធានាថារូបមន្តនៃការធ្វើជ្រក់ខ្ទឹមមួយនេះពិតជាមានរសជាតិឆ្ងាញ់មែនតែនមិនចាញ់ជ្រក់ដែលគេធ្វើលក់នោះទេម្យ៉ាងទៀតជ្រក់ដែលយើងធ្វើដោយខ្លួនឯងគឺមានសុវត្ថិភាពអនាម័យខ្ពស់ហើយជ្រក់នេះយើងអាចរក្សាទុកនៅក្នុងទូទឹកកកបានរាប់ខែមិនងាយខូចនោះទេ
ជ្រក់កុកគ្រីវនេះនៅតាមតុការគេអាចប្រើជាអាហារនាំមុខដោយគេលាយជ្រក់កុកគ្រីវនេះជាមួយនឹងបង្គាក្រៀមហើយហាន់ម្ទេសដាក់បន្តិចមកគឺថាឆ្ងាញ់មែនតើឬក៏បងប្អូនអាចប្រើធ្វើជាគ្រឿងក្លែមគឺពិសេសមែនតើហើយបើបានបន្ថែមជាមួយនឹងសាច់គោងៀតទៀតគឺថាវិសេសវិសាលមែនតើពួកបងប្អូនដែលបានទស្សនាវីដេអូរបស់នាងខ្ញុំហើយមិនទាន់បានចុច Subscribe ដល់ Channel របស់នាងខ្ញុំសូមកុំភ្លេចជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel នាងខ្ញុំនៅពេលនេះនាងខ្ញុំសូមជម្រាបលា